ចុះអឺមិនណាដើរលក់បញ៉ៃញ៉ៃមែននេះហ៎ មុខបកកែវ ហ៎ មុខបកកែវ មុខបក្រៅប៉ុនរៀបគម្រោងធ្វើស៊ីគេសាហាវម៉េះ ដើម្បីកូនក្នុងផ្ទៃ អញ្ចឹង ហ្នឹង ហើយមានបងប្អូនយើង comment សួរថាមានស្នេហ៍លក់អត់លើ មានស្នេហ៍មាន ប៉ុន្មានថ្ងៃទៀតបាន ប្រហែលជាមួយអាទិត្យទៀតដល់ហើយបងបងអញ្ចឹងពេលឲ្យស្នេហ៍មកដល់កុំភ្លេចជួយទិញហង ជួយទិញហងបើសិនជាលក់ស្នេហ៍ដាច់ឈប់ទៅចង់បានផ្ទះវិឡាគេណា ដើម្បីកូន ដើម្បីកូនឥឡូវចេញមករកស៊ីលក់បងពីអ្នកវិឆាពីអ្នកវិឆា ឲ្យជួមកពេលសោះភ័យនោះភ័យគ្រាន់តែពេទ្យមើលមុខក៏មិនបាន សំខាន់នឹកខ្លាចមុខដូចបើកូនខ្លួនឯងឯងទៅកាត់រនណាគេឆ្ងល់ឆាយដែរសម្រាប់វិតមួយទុកឲ្យអាជីចាត់ការតែជីថាកូនវិតកូនវិតតាមានអីត្រូវប្រឆាំងជាមួយអាជីតែឥឡូវមានតែអាបឺតវាកិច្ចខ្លួនមករយៈសិនកុំឲ្យវិតតាមរោគចាប់វាដាក់គុក មុននឹងចូលគេងខ្ញុំអត់ភ្លេចទេប្រើប្រាស់ជាមួយនឹង TGN Enema ដោយសារតែស្បែកមុខរបស់ខ្ញុំគឺងាយរោលហើយនឹងឡើងមុនខ្លាំងមែនតើបងបងដែលមានបញ្ហាស្បែកមុខរោលឡើងមុនអាឡែស៊ីហ្នឹងបងបងអាចមកបិទជាមួយនឹង Enema ដូចខ្ញុំបាន ពេលដែលយើងប្រើប្រាស់ជាមួយនឹង Enema រួចគឺស្បែកមុខរបស់យើងភ្លឺថ្លាជាពិសេសមុនរបស់យើងចាប់ផ្ដើមគ្រាម្ដងតិចម្ដងតិច ហើយមុននឹងទៅថតក៏អត់ភ្លេចដែរប្រើជាមួយនឹងសេរ៉ូមតិចមាស 24K TGN បងបងដែលមានបញ្ហាស្បែកមុខជាំអាចរុយឡើងសរសៃក្រហមប្រើជាមួយនឹងសេរ៉ូមតិចមាស 24K TGN គឺល្អខ្លាំងមែនទែនបើ day cream វិញបងបងអាចយកធ្វើជាម្សៅតំណក៏បានលាបពេលថ្ងៃជួយព្យាបាលពេលថ្ងៃលាបពេលយប់ជួយព្យាបាលពេលយប់សំខាន់ការពារកម្ដៅថ្ងៃដល់60បូកក្រោយខ្ញុំប្រើប្រាស់ជាមួយនឹង day cream រួចខ្ញុំអត់ភ្លេចទេប្រើប្រាស់ជាមួយនឹង BB TGN វាជួយបិទបាំងស្នាមមុខជាពិសេសមិនកកមិនធ្ងន់នៅលើស្បែកមុខសម្រាប់បងបងចង់បានស្បែកមុខស្អាតកុំភ្លេចប្រើប្រាស់ជាមួយនឹងឈុតនេះ ណាដើរលក់បញ៉ៃញ៉ៃមែននេះហ៎ មុខបកកែវ ហ៎ មុខបកកែវ មុខបក្រៅប៉ុនរៀបគម្រោងធ្វើស៊ីគេសាហាវម៉េះ ដើម្បីកូនក្នុងផ្ទៃ អញ្ចឹង ហ្នឹង ហើយមានបងប្អូនយើង comment សួរថាមានស្នេហ៍លក់អត់លើ មានស្នេហ៍មាន ប៉ុន្មានថ្ងៃទៀតបាន ប្រហែលជាមួយអាទិត្យទៀតដល់ហើយបងបងអញ្ចឹងពេលឲ្យស្នេហ៍មកដល់កុំភ្លេចជួយទិញហង ជួយទិញហងបើសិនជាលក់ស្នេហ៍ដាច់ឈប់ទៅចង់បានផ្ទះវិឡាគេណា ដើម្បីកូន ដើម្បីកូនឥឡូវចេញមករកស៊ីលក់បងពីអ្នកវិឆាពីអ្នកវិឆា តោះបត់ទិញទៅណា អត់ទិញទៅហើយពូពីអ្នកវិឆា តោះបត់ទិញទៅណា អត់ទិញទៅហើយពូ។